โอเคនេះទាំងនេះគឺជាអឺអូខេទាំងនេះគឺជា CX នៅក្នុងទូសັບដៃហ្នឹងហើយដែលវាមានទំហំរហូតដល់1.800 MB ចឹងវាស្មើនឹង72 GB ដែរចឹងទូសັບប្រមុំហ្នឹងអាចប្រហែលដាក់តិចហ្នឹងហើយហើយនៅក្នុងនេះវាមានដាក់លេខ2លេខ2នៅក្នុងឈ្មោះ icon នៅក្នុង logo វាណាហ្នឹងអានេះជា version 2ហ្នឹងហើយហើយ បតាអ្វីដែលដឹង GM ក្រុងបើអាចចាញ់នៅក្នុងចុងខែ7នេះនឹងអានេះជាជាអ្វីដែល GM ក៏កំពុងតែテសទេណាចាំមើលពេលគាត់បើកតើឃើញចូលក្នុងហ្នឹងនេះគឺដាក់ test server ឃើញទេហ្នឹងហើយកន្លែងនេះគឺជាកន្លែងໄວចូល account ដូចអូខេនេះគឺជា hero យើងមាន3 hero ដូចគ្នាដែរណាជាមួយយើងចេះយើងគឺមាន3 hero ដែលយើងអាចជ្រើសរើសបានណា92 96 99ហ្នឹងហើយបន្តមកទៀតយើងអាចចូលទៅក្នុងហ្នឹងមើលបាន អីកុំឆ្ងល់ហេតុអីក៏យកមកទៅចុចណាអាហ្នឹងគឺគេលេងក្នុង emulator ធម្មតា file ប្រភេទ android គឺគេទម្លាក់ក្នុង emulator លេងមកណាហ្នឹងហើយហើយប៊ូតុងមកខាងក្រោមនេះគឺជាកន្លែងដែលយើងចុចកន្លែងយើងដើរគឺមាននៅក្នុងក្រោមហ្នឹងអស់អញ្ចឹងអ្នកទាំងអស់គ្នាអាចចុចបានហ្នឹងហើយវាវាវាក្រាស់ក្រែងឃើញវាអត់មានពណ៌អញ្ចឹងណានេះគឺជាកន្លែង mission quest មួយចំនួនបណ្ដែមកនឹងគេដាក់ឲ្យយើងលេងគេ fix ឲ្យបានគេចាប់ដាក់ដាក់ បានដល់សុកសុកគេយកអាហ្វាលតែມັນទន់ fix មិនដាក់ឲ្យយើងតែយើងចាប់ដើមលេសកំផែនតែម្ដងហើយហេរ៉ូនេះប៉ធីស៊ីអ្នកនរអាចមើលបានជា item ប៉ធីស៊ីយើងមើលដល់ຕົงម៉ាសល់ប៉ុន្តែបើយើងមើល book state ដូចជាมันដល់ម៉ាសល់យើងនៅក្នុងជា item ទេហ្នឹងហើយប៉ុន្តែមុននឹងក្រោយវាកំពុងធ្វើការ bill ពីមួយ step ទៅមួយ step ទេហ្នឹងហើយហើយបើយើងលេងនៅសវតテ s វាបែបនឹងឯងប៉ុន្តែយើងមិនដឹងថា GM ក៏អាចដាក់នៅពេលខែ7ឲ្យយើងលេងបានអត់ទេណាហ្នឹងហើយ បាទខ្ញុំថមថមដែរបងប្អូន 2G ប៉ះជិះយ៉ាងណានេះ skill ប៉ះធីស៊ីណា skill ប៉ះធីស៊ី skill ផលិតក្រប skill ហ្នឹងណាហ្នឹងហ៎ចាំមើលកន្លែងបូតុងមួយចំនួនក៏ចောက်អត់កើតដែរនេះកន្លែងនេះកន្លែងរៀប skill ណាមាន3 4កន្លែងណាកន្លែងរៀប skill អាចរៀប skill រៀបសពៅរៀបឈាមអញ្ចឹងណាបងប្អូន ហើយខ្ញុំជឿថាអ្នកទាំងអស់គ្នាស្គាល់ក្រុងនេះមែនក្រុងនេះគឺនៅសៀងយ៉ាងណាគឺ map តាមួយជាមួយនឹងជាអិចខ្មែរជាងទេហើយយើងមិនធនដឹងថាអូខេក៏តបទៅគេ release មកតែយើងត្រូវការ quest level quest item បាក់ហុកបាក់អីមិនទេខ្ញុំសង្ស័យប្រហែលហ្នឹងដាក់ដូចជាអិចខ្មែរហ្នឹងអឺឈ្កូត menu អស់ហើយបើមិនបានដេកបានពូនទេហើយកន្លែងចុចទី2ហ្នឹងបើបានហាត់ឲ្យតែម្ដងស្រួលនេះគឺជានេះកន្លែង item keeper មែនទេ កបេះវាយើងអាចមើលបានអក្សរវៀតណាមខ្ញុំក៏មិនចេះមើលដែរទេទៅហើយខ្ញុំសង្ឃឹមថា GM នឹងដាក់អក្សរអង់គ្លេសនេះយើងឡើងនេះខណ្ឌតែការរំពឹងຕົកទេមិនដឹងថាមានមានទេបើមានល្អណាអូខេចូលរីធឺនមួយចាំមើលតូក្រាហ្វិកវាក៏មិនទាន់ស្អាតបានដែរនេះយើងចង់ឲ្យវាដៀលរៀងดำดำអញ្ចឹងនេះគឺប៉ SM ណានេះគឺជា item SM ដែលអ្នកនរនេះបានឃើញគឺវាលេខសច្ច័ត나ญสกายតែម្ដង skill វាណាມັນខ້ອຍពីអវ័យដែរជិះ X ខ្មៃជាងទេມັນខុសគ្នាទេគាត់តែរូបរាងនេះដូចជា X ឆ្នាំ98សូមឲ្យបែបក្រៅក្រោយក៏អត់ទាន់តម្លែកចេញមកដែរឃើញនេះវានៅផ្ទាំងសនៅឡើយចឹងណាអ្នកនរនេះនឹងឲ្យ អឺដំណាក់ការនៃការ fix ដូចយើងប្រាប់ចឹងវានៅលក្ខណៈដំណាក់ការនៃការ fix ចាប់ទីន skill ដាក់កន្លែងយើងចង់ໄວបន្តែបើ SM សមោ skill ពេកវារបាក់តិចនឹងហើយໄວហើយសាប់ energy រត់ប៉ាណាប៉ាណៃពេញនឹងរបាក់តិចតែបែរអា skill បាត់ដៃ skill ឯងដាក់មូលមូលល្អនេះហើយវាស៊ីជាមួយដាក់ប៊ូតុងដែលយើងចុចមូលមូលចឹងណាហ្នឹងហើយហើយដូចជាមានជី λε មូនមានអីដែរហេរ៉ូហ្នឹងណាជី λε មូនមើលចុចជី λε មូនមួយមើលរត់កាត់រត់នេះជី λε មូនហែបាញ់ភីកដោយស្អីចឹង តែស្អាតវាពេញតះសវត្តិចអូខេនេះរត់មកដល់ក្រុងនេះហើយຟັງเสียงហើយเสียงអឺຟັງอ่ะຟັງเสียงຈັ່ງហ្នឹងនេះក្នុងនេះមាន item keeper មាន art មានអីចឹងទៅគេប្រាអាចប្រៃដូចគ្នាទាំងអស់និយាយទៅរੂករាងតមូលជាមួយនឹង CX ខ្មែរយើងទេនិយាយទៅມັນខុសគ្នាតែចឹងវាអាចបំបញ្ញឆ្ងល់ហ៎ស្លឹកស្លឹកប្រាចាយើងគ្នាយើងតិញប្រាចាយកស៊ីយក level យកអីហ្នឹងគឺមានអានឹងស្រាប់តែម្ដង ហើយខ្ញុំគិតថា goal អីប៉ះជាប្រើប្រាស់ដូចគ្នាហើយចំពោះ JPON ប៉ះជាដាក់ដូចគ្នាហើយគ្រាន់ថាកន្លែងខ្លះវានៅដំណាក់ខាននៅខា error នៅឡើយអញ្ចឹងគេមិនទាន់ទៅលេះយើងលេងទេតែมันជាបញ្ហាទេគេកំពុងតែ build ហើយហើយយើងមើល graph ពេជ្រមួយចំនួនផៃបើយើងមើលទៅលទ្ធផលនេះផៃជា70%សម្រាប់បានមែនទេព្រោះវាបានប៉ុណ្ណឹងហើយវាគួរសមហើយនៅគេអាចໃຊ້ app ទៅលើ Android បានសម្រាប់ជេអឺ server របស់វៀតណាមនេះ អីបើសិនជាគណនីមានរបស់វៀតណ -huh", ាមមកនៅខាងខ្ញុំគាត់ថាគង់តែខ្មែរតែឡាយសិនចូលតែខ្មែរតែឡាយសិនចូលល្អសម្បូរអ្នកលេងហ្នឹងហើយហើយខ្ញុំនិយាយបង្កើត account មួយ Gmail មួយទៅដើម្បីងាយស្រួលលេងឲ្យលក់ចាញ់វិញបានណាកុំជាប់ជាមួយ Facebook តែជាប់ជាមួយ Facebook ប្រហែលលក់បន្តិចហ្នឹងហើយនេះ skill we មើលខ្ញុំមិនមិនគាត់ថា SM ស្រួលលេងទេអ្នកនរនេះសាក skill វាច្រើនពេកនេះ skill sub energy មានដល់10 skill ធម្មតានេះមាន7 skill ហើយខ្ញុំអត់ច្បាស់ដែរហ្នឹងហើយ អឺ title អីវាដូចជា title របស់វៀតណាមដែរមិនថយពី title នៅក្នុង server chief របស់ PC ទេបើយើងមើល logo វាវាដាក់វាដាក់ហ្នឹងហើយហើយ chart wheel អីខ្ញុំមិនទាន់ដល់ថាល្បាយមិនអាច chart បានដែរហើយយើងមើលខាងក្រោមទៅគឺជាកន្លែង chart wheel របស់គេខ្លាញ់ជារុកសេះនេះរុកនឹងដារនេះគឺជាកន្លែង chart wheel ហើយហើយតើអ្វីដែលដឹងទៀតគឺយើងអាចធ្វើការអង្គុយលក់ item បានដូចជាជេកផ្នែកណដែរហ្នឹងហើយអសອບមួយចំនួនក៏យើងត្រូវបတ်អត់ទាន់បានដែរ เออខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រហែលជាមិនប៉ឹងចង់លេងដូចខ្ញុំដែរខ្ញុំក៏ខ្ញុំប៉ឹងចង់លេងដែរប៉ុន្តែអ្វីដែលសំខាន់ជាងគេគឺនៅលើទូរស័ព្ទដៃ iOS ប្រភេទ iPhone អឺដូចជាមិន توان ដើរទេខ្ញុំគិតថាវាប្រហែលជាអាចចេញនៅ Android មុនអញ្ចឹងអ្នកដែលគាត់មាន Android ប្រើប្រហែលជាអាចលេងបានប៉ុន្តែបើអ្នកទាំងអស់គ្នាចង់លេងអ្នកទាំងអស់គ្នាអាចតម្លើង app ដូចជា game loop ដូចជា LD player ដូចជា blue stack អីហ្នឹងគឺអាចតម្លើង GX ឬក៏ file game ប្រភេទ Android នឹងនៅក្នុងកុំព្យូទ័របាទតែទៀងវាពីទូសាប់ដាក់ក្នុងកុំព្យូទ័របាទអាចលេងបានដូចគេកំពុងតែ review នេះគឺគេប្រាប់ app បែបហ្នឹងបើតាមយកមើលតើគេ review នេះគឺប្រើ LD Player ហ្នឹងអញ្ចឹងអ្នកគាត់អាចប្រើ LD Player ដែរតែដោយសារ LD Player ស៊ីម៉ាស៊ីនធៀងទូចហ្នឹងអាចធំដូចជាប្រភេទ file ផ្សេងទេហ្នឹងអាចប្រាប់ថា game នេះស៊ី 2G ដាច់បាត់ហើយមុននឹងធ្វើការ review នេះដូចជាឃើញ1.800 MB ជាងហ្នឹងអាចស្មើនឹង 2G បាត់ហើយយល់ទេណាហ្នឹងហើយ โอเคចឹងចាំពូការីវីយមានប៉ុណ្្នឹងណាបងប្អូននឹងយើងរំពឹងថាវានឹងអាចចេញក្នុងខែ7โอเคបាយបាយ